បន្ទាប់ពីអវត្តមានជាង5ឆ្នាំរួចមកសត្វត្មាតចំនួន2ប្រភេទនៅក្នុងនេះគឺសត្វត្មាតថ្នោតចំនួន2ក្បាលនិងសត្វត្មាតផេះចំនួន1ក្បាលត្រូវបានគេប្រទះឃើញវិលត្រឡប់មករស់នៅសម្បុកព្រៃធម្មជាតិរបស់ពួកវាវិញនៅក្នុងដែនជម្រកសត្វព្រៃស្រៃពកនៃខេត្តមណ្ឌលគិរីក្រសួងបរិស្ថាននិងអង្គការ WWF បានឲ្យដឹងថាការវិលត្រឡប់មកកាន់ត្រនំវិញរបស់សត្វស្លាប់ទាំងពីរប្រភេទនេះគឺជាដំណឹងយ៉ាងល្អដែលសត្វសឹងជាប្រភេទសត្វរងគ្រោះថ្នាក់ចិត្តផុតពូជបំផុតក្រោយពីអវត្តមាននៅក្នុងរយៈពេលដ៏យូរបើផ្អែកតាមរបាយការណ៍ស្រាវជ្រាវនៅក្នុងតំបន់នេះសត្វត្មាតត្រូវបានគេប៉ាន់ប្រមាណថាមានចំនួន4ក្បាលហើយឃើញវត្តមានរបស់វាចុងក្រោយបង្អស់នៅចុងឆ្នាំ2015រីឯសត្វត្មាតផេះវិញត្រូវបានគេកត់ត្រាចុងក្រោយបំផុតនៅក្នុងឆ្នាំ2017រហូតមកដល់នឹងបច្ចុប្បន្នកញ្ញាមីលូក្រែនដិនបឺកប្រធានក្រុមស្រាវជ្រាវនិងតាមដានជីវៈចម្រុះនៃអង្គការ WWF បានឲ្យដឹងថាមូលហេតុដែលបណ្ដាលឲ្យបាត់វត្តមានរបស់ពួកវាពីក្នុងតំបន់នៅក្នុងរយៈពេលដ៏យូរនេះគឺភាគច្រើនដោយសារតែពួកវាបានទទួលរងនូវការពុលដោយប្រយោលនិងសារធាតុគីមីដែលគេបានប្រើប្រាស់សម្រាប់គោលបំណងផ្សេងដល់ឡែកសត្វត្មាតភ្លើងក៏ជាសត្វស្លាប់មួយប្រភេទទៀតដែលកំពុងតែរស់នៅក្នុងតំបន់ដែនជម្រកសត្វព្រៃស្រែពកផងដែរដល់ឡែកបើតាមរយៈកំណត់ត្រាថ្មីបំផុតនៃការរាប់ចំនួនសត្វត្មាតទាំង3ប្រភេទដែលក្រុមស្រាវជ្រាវសត្វព្រៃនៃក្រសួងបរិស្ថាននិងអង្គការ WWF នាពេលថ្មីៗនេះក៏បានរកឃើញពីវត្តមានសត្វត្មាតចំនួន4ក្បាលសត្វត្មាតផេះចំនួន11ក្បាលនិងសត្វត្មាតភ្លើងចំនួន5ក្បាលដែលកំពុងរស់នៅក្នុងត្រនំធម្មជាតិរបស់ពួកវាដែលស្ថិតនៅក្នុងទីតាំងជាប់ដែនជម្រកសត្វព្រៃសម្បូតាមបណ្ដោយដងទន្លេមេគង្គនៅខេត្តក្រចេះពាក់ព័ន្ធទៅក្នុងរឿងនេះដែរឯកឧត្តមនាយភត្រារដ្ឋលេខាធិការនិងជាមន្ត្រីនាំពាក្យក្រសួងបរិស្ថានបានថ្លែងថានេះគឺជាដំណឹងដ៏ល្អសម្រាប់ក្រុមអ្នកអភិរក្សនិងសម្រាប់ជីវៈចម្រុះលោកសេងទៀនាយកអង្គការ WWF កម្ពុជាបានមានប្រសាសន៍ថាដំណឹងដ៏ល្អនេះពិតជាបានលើកទឹកចិត្តដល់អ្នកពាក់ព័ន្ធទាំងអស់ជាពិសេសក្រុមការងារនៃកម្មវិធីអភិរក្សតំបន់ព្រៃទេសភាពភាគខាងកើតនៃកម្ពុជាលើការបង្កើនកិច្ចខិតខំប្រឹងប្រែងជាប្រចាំសម្ដៅជំរុញឲ្យចំនួនសត្វបក្សីទាំងនេះមានកំណើនចំនួនពួកវាឡើងវិញនៅថ្ងៃខាងមុខសម្រាប់ចំនួនសត្វត្មាតទាំង3ប្រភេទត្រូវបានអ្នកវិទ្យាសាស្ត្រកត់ត្រាថាបានធ្លាក់ចុះគួរឲ្យព្រួយបារម្ភនៅក្នុងរយៈពេលជាង15ឆ្នាំចុងក្រោយនេះការគម្រាមកំហែងចម្បងដល់ការរស់នៅរបស់ប្រភេទសត្វស្លាបដ៏សំខាន់ជាសកលទាំងនេះរួមមានការពុលនិងសារធាតុគីមីដែលគេប្រើប្រាស់សម្រាប់គោលដៅផ្សេងកង្វះចំណីអាហារការបាត់បង់ជម្រកនិងសកម្មភាពរំខានដោយមនុស្សក៏បញ្ជាក់ដែរថាលទ្ធផលនៃការរាប់ចំនួនសត្វត្មាតថ្នាក់ជាតិដោយក្រុមការងារអភិរក្សសត្វត្មាតកម្ពុជាគឺត្រឹមខែមិថុនាឆ្នាំ2021បានបង្ហាញថាមានសត្វត្មាតសរុបទាំងអស់ចំនួន121ក្បាលក្នុងនោះមានត្មាតភ្លើង20ក្បាលត្មាតផេះ66ក្បាលនិងត្មាតថ្នោតចំនួន35ក្បាល